យើងប្រហែលជាធ្លាប់ដឹងថាភ្នំដែលខ្ពស់ជាងគេគឺភ្នំអេវ៉ារេសដែលមានកម្ពស់ប្រមាណប្រហែលជា 8,848 ម៉ែត្រអញ្ចឹងមានឆ្ងល់ថាគេវាស់វាដោយរបៀបណាហើយក្នុងរូបវិទ្យាមានមេរៀនដែលគណនាអរូបមន្តនឹងបានអត់ឥឡូវយើងមកមើលមេរៀនរបស់យើងថ្ងៃនេះគឺនិយាយពីការគណនាកម្ពស់ភ្នំបាទជាទូទៅភ្នំយើងសិក្សាដើម្បីវាស់វាបានគឺវាស់តាមទិសឆហើយយើងអាចដាក់ខ្សែអីតាមជម្រាលជើងភ្នំវាវែងណាព្រោះភ្នំរាប់គីឡូម៉ែត្រឯណោះអញ្ចឹងក្នុងរូបវិទ្យាគឺយើងអាចប្រើមេរៀនមួយបានតកតងនឹងសម្ពាធនៃអូស្មានឬក៏សម្ពាធនៃអង្គភាពរាវពីព្រោះបរិយាកាសជុំវិញយើងរាល់ថ្ងៃវាមានសម្ពាធសកាត់មកលើយើងប៉ុន្តែយើងអាចដឹងខ្លួននេះអូខេអញ្ចឹងតាមរយៈរូបមន្តសម្ពាធនៃសន្តានីឬក៏អង្គភាពរាវហ្នឹងយើងអាចអនុវត្តបានដូចគ្នាចំពោះអូស្មានដែលជាបរិយាកាសហ្នឹងគឺ P ស្មើរ៉ូសេហាអញ្ចឹងអានេះគឺយើងបានរូបមន្តទូទៅដែលយើងសិក្សាត្រង់ទីតាំងទី1នៅកំពូលភ្នំគឺយើងតាំងដោយសម្ពាធ P អង្គវាស្មើរ៉ូសេហាអង្គរីឯទីតាំងទី2នៅជើងភ្នំហ្នឹងព្រោះយើងចង់វាស់កម្ពស់ពីជើងភ្នំទៅដល់កំពូលភ្នំហ្នឹងគឺយើងតាំងវាដោយ P ដឺស្មើរ៉ូសេហាដឺដែលហាអង្គនិងហាដឺហ្នឹងគឺវាស់ពី Niveau ទឹកសមុទ្រយើងរៀនទី7ដឹងហើយណាអញ្ចឹងយើងឃើញថាយើងមានតំណតំណង P ដឺនិង P អង្គគ្រូយកផលសងគឺផលដកយកP ដឺដកឲ្យ P អង្គទៅអង្គទី1ដល់ P អង្គទី2វាបានទៅជា Rho C H ដឺដកឲ្យ Rho C H អង្គយើងមើលសម័យកាលរបស់យើងឃើញថាវាមាន Rho C អានេះក៏មាន Rho C អញ្ចឹងចាប់មានជាកតាទៅសល់ Rho C កតា H ដឺដកអង្គអញ្ចឹងពេលដែលគ្រូយក H ដឺដក H អង្គទៅគឺវាមានស្មើនឹងតម្លៃកម្ពស់ដែលយើងកំពុងរកដែលគ្រូតាំងដោយដែលតា H អញ្ចឹងគ្រូអាចសេសម័យកាលវាទៅជា P ដឺដក P អង្គនេះស្មើរ៉ូសេដេតាហាគោដៅយើងគឺរ៉ូកម្ពស់ភ្នំអញ្ចឹងយើងអាចទាញសម័យកាដេតាហារបស់យើងអានេះគុណរបស់ទៅចាយអញ្ចឹងវាបានទៅជា P ដឺដក P អងនៅលើរ៉ូសេដែលរ៉ូនេះគឺជាម៉ាស់មៀតរបស់ខ្យល់យើងសិក្សាចំពោះខ្យល់ហើយសេជាសន្ទុះទំនាញដីអូខេអញ្ចឹងយើងសួរថាតើយើងអាចដឹងតម្លៃ P អងនិង P ដឺដោយរបៀបណាអាពីនេះយើងដឹងតម្លៃថេរវាប៉ុន្តែសួរថាអាពីនេះប្រែប្រួលព្រោះកម្ពស់ភ្នំអីវាប្រែប្រួលអញ្ចឹងយើងប្រើវាពេលណាហើយយើងធ្វើម៉េចដឹងថាវាមានតម្លៃស្មើប្រមាណចំណ ্লাই ងាយគឺប្រើបារ៉ូម៉ែត្របារ៉ូម៉ែត្រវាជាឧបករណ៍សម្រាប់វាស់សម្ពាធនៃបរិយាកាសអាហ្នឹងគេសំឡើងពីបារ៉ូតណាចឹងគ្រូដាក់រូបភាពឲ្យមើលអូខេបន្ទាប់ពីវាស់ទៅយើងក៏ប្រាទិន្នន័យឥឡូវឧបមាថានៅត្រង់ជើងភ្នំដែលវាមានសម្ពាធស្មើនឹងបរិយាកាសហ្នឹងគឺ76សង់ទីម៉ែត្របារ៉ូតបើគិតទៅប្រហែលជា 1.013 គុណ10សេគុណ5 Pascal ហ្នឹងយើងកត់ត្រាតម្លៃវាមួយតោះមកទៀតពេលដែលយើងឡើងទៅដល់កំពូលភ្នំទៅយើងកត់ត្រាតម្លៃដែលវាស់ដោយបារ៉ូម៉ែត្រហ្នឹងឧមាថាវាស្មើនឹង50សង់ទីម៉ែត្របារ៉ូតទៅសម្ពាធវាថយចុះពីព្រោះពេលយើងឡើងភ្នំវាធ្វើយើងហឹងតិចពេលយើងឡើងដល់កំពូលតោះឡើងយើងនៅមកសន្ទុះផឹកទឹកផឹកអីទៅវាបាត់ហឹងវិញប៉ុន្តែពេលចុះមកវិញដល់ជើងភ្នំវាហឹងតិចម្ដងទៀតដែរអញ្ចឹងនិយាយថាសម្ពាធវាប្រែប្រួលអាស្រ័យទៅនឹងកម្ពស់អូខេអញ្ចឹងបន្ទាប់ពីយើងបំបែកខ្នាតទៅគឺយើងឃើញតម្លៃវាស្មើប៉ុណ្ណេះអញ្ចឹងយើងអាចគណនាវាបានហើយដោយយើងដឹងថាម៉ាស់មៀតរបស់ខ្យល់គឺ 1.29 គីឡូក្រាមក្នុង1ម៉ែត្រគូបហើយសន្ទុះសំនៀងនេះយើងសន្មតយកប៉ុណ្ណឹងមក 9.8 ម៉ែត្រក្នុងអ៊ីនទីការ៉េតោះមកយើងអាចគណនាជំនួសវាទៅតាមរូបមន្តមិញហើយយើងបានកម្ពស់ភ្នំប្រហែលជា 2744.82 អញ្ចឹងអានេះគ្រាន់តែជាការឧទាហរណ៍តម្លៃលេខដែលជាក់ស្ដែងពេលយើងគណនាពេលអ្នកដែលគេត្រូវពីធ្វើពិសោធន៍ហ្នឹងគេធ្វើច្រើនដងណាគេកត់ត្រាច្រើនដងនៅជើងភ្នំហ្នឹងគេកត់ត្រាជាតិន័យទៅឡើងទៅដល់កំពូលភ្នំគេកត់ត្រាជាតិន័យឲ្យបានច្រើនដងតបមកគេយកមកសិក្សាហើយតម្លៃប្រហែលហើយវាប្រែប្រួលទៅតាមរយៈពេលនៃការលូតលាស់របស់ភ្នំទៅភ្នំវាកើនកម្ពស់វាអីចឹងទៅអញ្ចឹង
សម្រាប់វីដេអូរបស់យើងតាក់ទងទៅនឹងការគណនារូបមន្តសូមកំពស់ភ្នំគឺមានប្រមាណប៉ុណ្ណឹងហើយបងប្អូនមានចម្ងល់អីអាច comment នៅខាងក្រោមបានសូមអរគុណ